បាទសូមស្វាគមន៍មកកាន់ Channy ឯធីម្ដងទៀតបាទថ្ងៃនេះយើងនឹងធ្វើជាសំណួរចម្លើយក្នុងមេរៀនប្រព័ន្ធអង្គនុគ្រិនដែលខ្ញុំបានប្រៀនកូនសិស្សព្រឹកមិញពីសរសេរប្រហែលជា10សំណួរអញ្ចឹងសំណួរទី1គឺចូលប្រៀបធៀបក្រពេញអង្គនុគ្រិននិងអេសូគ្រិនសំណួរទី2ចូលពន្យល់ពីដំណើរការអរម៉ូនឧទាហរណ៍បញ្ជាក់សំណួរទី3ចូលដូចម្តេចដែលហៅថាក្រពេញនិងអរម៉ូនសំណួរទី4ក៏ដូចម្តេចដែលហៅថាអរម៉ូនពពទីននិងអរម៉ូនស្តេរ៉ូអ៊ីតខចូលពន្យល់ពីដំណើរការនៃអរម៉ូនទាំងពីរ5តើកោសិកាដែលរត់បញ្ចេញមាននីតិយ៉ាងដូចម្តេចបាទ6ដូចម្តេចដែលហៅថា ADH និងអុកស៊ីតូស៊ីន7ដូចម្តេចដែលហៅថា GH PRL TSH MSH ACTH ASH និង LH បើកទី8ក៏ដូចម្តេចដែលហៅថាក្រពេញទីរ៉ូអ៊ីតខពន្យល់ពីជំងឺពោកកនិងជំងឺមីសេដាមទី9ដូចម្តេចដែលហៅថាក្រពេញប៉ារ៉ាទីរ៉ូអ៊ីតហើយក្រពេញនេះប្រដាប់ម៉ូនអ្វីចូលពន្យល់ពីជំងឺតេតាណូសទី10ក៏តើក្រពេញលើតម្រងនោះមានប្រមាណផ្នែកអ្វីខ្លះខតើផ្នែកនីមួយៗមានការប្រដាប់ម៉ូនប្រមាណអ្វីខ្លះអូខេយើងមើលចម្លើយបាទចម្លើយសំណួរទី1គឺប្រៀបធៀបប្រព័ន្ធប្រៀបធៀបក្រពេញអេសូគ្រីននិងអង់ដូគ្រីនបាទលក្ខណៈដូចអញ្ចឹងលក្ខណៈដូចយើងនឹងថាក្រពេញជាក្រពេញអង់ដូគ្រីននិងអេសូគ្រីននឹងជាក្រពេញដែលកើតពីកោសិកាអេពីតេលីយ៉ូមដូចគ្នាហើយមាននីតិឯកទេសកម្មក្នុងការបញ្ចេញសារធាតុចាំបាច់សម្រាប់សារពាង្គកាយជាមួយលក្ខណៈខុសគ្នាបាទលក្ខណៈខុសគ្នាមានប្រមាណចំណុចនេះទី1អេសូគ្រីនបាទអេសូគ្រីនមានបំពង់នាំចំណែកអង់ដូគ្រីនគ្មានបំពង់នាំអេសូគ្រីនផលិតរំលាយនិងមេតាបូលីសចំណែកអង់ដូគ្រីនផលិតតែអរម៉ូនទេអេសូគ្រីនមានអំពើលើសារធាតុណាមួយក្នុងលំហនៃសរីរាង្គដែលបញ្ចេញអរម៉ូនបញ្ចេញមកខាងក្រៅមានតែបញ្ចេញមកខាងក្រៅដល់ពេលអង់ដូគ្រីនគឺមានឥទ្ធិពលទៅលើតែកោសិកាគោលដៅទេបាទមួយទៀតគឺបញ្ចេញរសតាមបំពង់នាំចំណែកឯអង់ដូគ្រីនគឺបញ្ចេញអរម៉ូនទៅក្នុងចរន្តឈាមឬក៏បញ្ចេញផលិតផលរបស់ខ្លួនទៅក្នុងចរន្តឈាមអូខេចូលសំណួរទី2ចូលពន្យល់ពីអរម៉ូនដំណើរការអរម៉ូនឧទាហរណ៍បញ្ជាក់បាទអរម៉ូនត្រូវបានបញ្ចេញពីកន្លែងណាមួយនៃសារពាង្គកាយទៅក្នុងចរន្តឈាមប៉ុន្តែវាគ្មានឥទ្ធិពលនៅត្រង់កន្លែងបញ្ចេញវាទេតែវាមានឥទ្ធិពលនៅកន្លែងផ្សេងក្នុងសារពាង្គកាយដែលត្រូវការវាម្យ៉ាងទៀតអរម៉ូនភ្ញួចតែកោសិកាគោលដៅរបស់វាប៉ុណ្ណោះឧទាហរណ៍អរម៉ូនអាំងស៊ូលីនភ្ញួចកោសិកាគោលដៅរបស់វាគឺកោសិកាសាច់ដុំជាប់ឆ្អឹងនិងកោសិកាថ្លើមជាការខ្លាញ់អញ្ចឹងអរម៉ូនគឺមានន័យផលិតបាទផលិតផលរបស់វាប៉ុន្តែវាអត់មានសិទ្ធិបញ្ចេញនៅផលិតផលរបស់វាទេគឺបញ្ចេញនៅកន្លែងណាដែលត្រូវការវាអូខេទី3តើក្រពេញជាអ្វីហើយអរម៉ូនជាអ្វីបាទក្រពេញជាសរីរាង្គដែលកើតពីកោសិកាអេពីតេលីយ៉ូមអរម៉ូនជាសារធាតុគីមីដែលកើតពីក្រពេញអង់ដូគ្រីនលេខ4តើអរម៉ូនដូចលេខ4មាន2គឺកនិងខអរម៉ូនពពទីតអរម៉ូនស្តេរ៉ូអ៊ីតជាអរម៉ូនយ៉ាងដូចម្តេចអញ្ចឹងអរម៉ូនពពទីតជាប្រូតេអ៊ីនធំៗដែលកើតពីច្រវាក់នៃអាស៊ីអានេសុបបាទអញ្ចឹងម្ដងទៀតអរម៉ូនពពទីតជាប្រូតេអ៊ីនធំៗដែលកើតចេញពីច្រវាក់អាស៊ីអានេបាទអរម៉ូនស្តេរ៉ូអ៊ីតជាលីពីតដែលត្រូវបានផលិតពីកូលេស្តេរ៉ុលបាទខចូលបញ្យល់ពីដំណើរការរបស់អរម៉ូនទាំងពីរហ្នឹងគឺអរម៉ូនពពទីតនិងអរម៉ូនស្តេរ៉ូអ៊ីតទី1អរម៉ូនពពទីតរួមមានអរម៉ូនរបស់ក្រពេញអ៊ីប៉ូភីសប៉ារ៉ាទីរ៉ូអ៊ីតព្រមទាំងអរម៉ូនអាំងស៊ូលីននិងក្លូកាកុងផងដែរបាទបន្តទៀតអរម៉ូននេះត្រូវបានសម្យកក្រោមការដឹកនាំរបស់សែនហើយវាត្រូវបានស្តុកទុកក្នុងថង់នៃប្រដាប់កូស៊ីរួចបញ្ចេញនៅក្នុងភ្នាសស៊ីតូផ្លាសឲ្យបន្ទាប់ភ្នាសកោសិកាបាទវាទុកនៅក្នុងថង់នៃប្រដាប់កូស៊ីរួចបញ្ចេញទៅក្នុងភ្នាសកោសិកាក្រោយចេញពីកោសិកាវាចូលទៅក្នុងសរសៃបដូរហើយធ្វើដំណើរតាមសរសៃឈាមអរម៉ូនពពទីតរលាយក្នុងទឹកជាហេតុធ្វើឲ្យវាងាយស្រួលដឹកនាំតាមធាតុរាវមានហៅដឹកនាំតាមធាតុរាវផ្លាស្មានៃឈាមទៅគ្រប់កោសិកាទាំងអស់នៃសារពាង្គកាយម្យ៉ាងទៀតអរម៉ូននេះមិនអាចចូលទៅក្នុងកោសិកាគោលដៅបានទេប៉ុន្តែវាអាចភ្ជាប់នឹងធ្មួលលើភ្នាសរបស់កោសិកាគោលដៅដែលត្រូវការឬក៏ដែលត្រូវជាមួយគ្នាឧទាហរណ៍ឆ្នាំងណាគម្របនឹងអញ្ចឹងទៅបាទបន្តមកគឺអរម៉ូនស្តេរ៉ូអ៊ីតអ
hormone steroid មាន hormone ដែលផលិតឡើងដោយក្រពេញលើតម្រងនោមបាទគឺក្រពេញលើតម្រងនោមប្រភេទកតិចលើអូវែនិងពងស្វាវារលាយក្នុងលីពីតឆ្លងកាត់ភ្នែកកោសិកាបាននៅក្នុងស៊ីតូផ្លាសវាបង្កើតបានជាសារធាតុចម្រុះបាទសារធាតុចម្រុះនេះហើយដែលធ្វើឲ្យហើយធ្វើជាធ្មួលសារធាតុចម្រុះធ្វើជាធ្មួលអរម៉ូនដែលចូលទៅក្នុងនវាយោនៃកោសិកាក្នុងនវាយោសែនឯកទេសមួយត្រូវបានភ្ញួចឲ្យដឹកនាំការសម្យោគប្រូតអ៊ីនយថាប្រភេទមួយទី5គឺថាអ្វីជាកោសិកានរោនបញ្ចេញកោសិកានរោនបញ្ចេញមានជាកោសិកាពិសេសរបស់អ៊ីប៉ូតាឡាមូសអញ្ចឹងកោសិកានរោនបញ្ចេញជាកោសិកាដែលលក្ខណៈពិសេសនៅក្នុងរបស់ក្រពេញអ៊ីប៉ូតាឡាមូសដែលមាននទីផលិតអរម៉ូនឈ្មោះថាអង់ទីឌីអូរ៉េទិកឈ្មោះថា ADH ហ្នឹងនិងអុកស៊ីតូស៊ីនសំណួរទី6ដូចន័យថា ADH និងដូចន័យថាអុកស៊ីតូស៊ីនអញ្ចឹងណា ADH ជាអរម៉ូនភ្ញួចតម្រងនោមធ្វើឲ្យមានជំរាបទឹកចេញឡើងវិញពីបំពង់ប្រមូលផ្ដុំដែលជាផ្នែកមួយនៃប្រុងនៅក្នុងតម្រងនោមមានថាជ្រាបទឹកឡើងវិញពេលដែលយើងនោមហើយត្រូវតែ ADH ហ្នឹងទៅជួយឲ្យជ្រាបទឹកឡើងវិញមួយទៀតអុកស៊ីតូស៊ីនជាអរម៉ូនភ្ញួចការកន្ត្រាក់នៃស្ដុំរលីងនៅក្នុងស្បូនដែលជួយជំរុញទារកចេញពីស្បូនម្ដាយនៅពេលសម្រាលកូនបាទទី7នេះគេសួរថាអ្វីជា GH អ្វីជា PAL អ្វីជា MAH អ្វីជា TAH TAH អ្វីជា ACTH អ្វីជា AH និង LH អញ្ចឹង GH ជាអរម៉ូនមានឥទ្ធិពលលើការលូតលាស់បង្កម្ពស់ PAL ជាអរម៉ូនផលិតក្រោយពេលសម្រាលកូនលូតលាស់ក្រពេញទឹកដោះនិងផលិតទឹកដោះព្រមទាំងមាននទីក្នុងការក្នុងមេតាបូលិកខ្លាញ់និងក្លូស៊ីតផងដែរ MAH ជាអរម៉ូនភ្ញួយកោសិកាមេឡាណូស៊ីតរបស់ស្បែកឲ្យផលិតជាប៉ូមេឡានីន TAH ជាអរម៉ូនដែលភ្ញួយក្រពេញទីរ៉ូអ៊ីតឲ្យផលិតអរម៉ូនទីរ៉ុកស៊ីន ACTH ជាអរម៉ូនដែលភ្ញួយកក្រពេញកូតិចលើតម្រងនោមឲ្យផលិតអរម៉ូនកូទីសូល AH និង LH ជាអរម៉ូនភ្ញួយក្រពេញភេទឲ្យបញ្ចេញអរម៉ូនភេទអញ្ចឹង GH ឈ្មោះថាម៉េច GH ឈ្មោះថាអរម៉ូនលូតលាស់ឬក៏សូម៉ាតូត្រូពីន PAL ឈ្មោះថាម៉េចឈ្មោះថាប្រូឡាទីន MAH ឈ្មោះថាម៉េចឈ្មោះថាមេឡាណូស៊ីតស្ទីមូឡង់ TAH ឈ្មោះថាម៉េចទីរ៉េអូស្ទីមូលីន ACTH ឈ្មោះម៉េចអាត្រេណូកូទីកូត្រូប AH និង LH ឈ្មោះម៉េចកូរ៉ាដូស្ទីមូលីនអូខេយើងចូលសំណួរបន្តទៀតគឺទី8ក៏ក្រពេញទីរ៉ូអ៊ីតជាក្រពេញយ៉ាងដូចម្ដេចបាទក្រពេញទីរ៉ូអ៊ីតជាក្រពេញដែលស្ថិតនៅត្រង់កចំពីក្រោមបំពង់សម្លេងនិងខាងមុខបំពង់ខ្យល់ហើយវាជាអរម៉ូនដែលផលិតវាជាក្រពេញដែលផលិតអរម៉ូនទីរ៉ុកស៊ីនខជំងឺពោកកជាជំងឺដែលបរិភោគអាហារគ្មានជាតិអ៊ីយ៉ូតហើយបណ្ដាលឲ្យក្រពេញទីរ៉ូអ៊ីតរីកធំយើងអាចបង្ការបានដោយបរិភោគអាហារមានជាតិអ៊ីយ៉ូតនិងត្រីអាហារសមុទ្រផ្សេងៗជាប្រភពដ៏ល្អនៃអ៊ីយ៉ូតបាទជំងឺមីសេដែនជាជំងឺដែលមានបរិមាណទីរ៉ុកស៊ីនតិចពេកនៅពេលពេញវ័យមានរោគសញ្ញាដូចជាឡើងទម្ងន់ជ្រុះសក់ជីបចរលោតយឺតហើយសីតុណ្ហភាពសារពាង្គកាយថយចុះបាទ9ក្រពេញប៉ារ៉ាទីរ៉ូអ៊ីតជាក្រពេញរាងពងក្រពើតូចៗចំនួន4ដែលបង្កប់ក្នុងផ្នែកខាងក្រោយនៃក្រពេញទីរ៉ូអ៊ីតវាផលិតអរម៉ូន PTH គឺអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតនឹងឯងប៉ារ៉ាទីរ៉ូអ៊ីតមានទីតេរ៉ូអ៊ីនអក្សរតប៉ារ៉ាទីរ៉ូអ៊ីតបាទជំងឺតេតាណូសជាជំងឺកង្វះ PTH បណ្ដាលឲ្យកម្រិតកាល់ស្យូមពីបូកក្នុងឈាមទាបហើយសាច់ដុំជាប់ឆ្អឹងប្រែជារស់ហេតុធ្វើឲ្យមានកន្ត្រាក់ខ្លាំងកើតនៅជំងឺតេតាណូសបាទទី10ក៏ក្រពេញលើតម្រងនោមមាន2ផ្នែកគឺក្រពេញកតិចលើតម្រងនោមក្រពេញខួរលើតម្រងនោមបាទក្រពេញលើតម្រងនោមផលិតអរម៉ូន2គឺអរម៉ូនកូទីសូលនិងអរម៉ូនអាឡូស្តេរ៉ូនហើយក្រពេញខួរលើតម្រងនោមផលិតអរម៉ូន2ទៀតគឺអេពីនេព្រីនអាដ្រេណាលីននិងណូអេពីនេព្រីនបាទ11លំពែងជាអ្វីលំពែងជាសរីរាង្គមួយវែងសណ្ដូកទទឹងនៅក្នុងពោះនិងនៅលើពោះវៀនតូចអ៊ីឡូឡុងសេរ៉ង់ជាក្រុមកោសិកាដែលផលិតអរម៉ូនបាទលំពែងផលិតអរម៉ូន2គឺអាំងស៊ូលីននិងក្លូកាកុងបាទសូមអរគុណច្រើនបាទអ្នកមិនទាន់ Subscribe នៅ Channel នេះអាច Subscribe បានក្នុងคลิปនេះខ្ញុំនិយាយលឿនតិចហើយដោយសារតែខ្ញុំមានអ្វីៗដែលឲ្យពួកយើងមើលអញ្ចឹងយើងស្ដាប់ខ្ញុំបដាយើងមើលបដាយើងស្រួលចាំហើយអូខេជម្រាបលាសូមជួយ share នៅវីដេអូនេះផងដើម្បីចែកជូនដល់មិត្តភ័ក្តិយើងដែលអត់ទៅជិះរៀន